ការមានកូនគឺជាបំណងប្រាថ្នារបស់អពុកម្ដាយគ្រប់រូបហើយក៏ជាសុភមង្គលក្នុងការបង្កើតគ្រួសារមួយពេញលេញដែរអញ្ចឹងនៅពេលដែលម្ដាយគាត់មានកូនដំបូងហើយការដែលគាត់យកកូនបន្តទៀតតើយើងគួរតែទុកចន្លោះពេលប្រមាណដើម្បីឲ្យសុវត្ថិភាពទាំងម្ដាយទាំងកូនជាធម្មតានៅពេលដែលយើងគិតពីការមានកូនបន្ទាប់គឺជាពេលវេលាមួយគេហៅថារៀបចំផែនការសម្រាប់ក្រុមគ្រួសារនៅពេលដែលយើងយកកូនបន្ទាប់ទៀតគឺយើងគួរតែទុកចន្លោះយ៉ាងហោចណាស់ក៏18ខែដែរអញ្ចឹងគឺជាពេលវេលាមួយដែលស័ក្តិសមសម្រាប់ម្ដាយនិងកូនពិសេសនោះគឺម្ដាយគាត់មានសុខភាពរឹងមាំល្អស្បូនគាត់មានសុខភាពមាំទាំអញ្ចឹងអាចក្នុងការដែលត្រួតត្រងកូនបន្ទាប់បានមួយវិញទៀតបើសិនបើម៉ាក់ម៉ាក់យកកូនបន្ទាប់នៅក្នុងពេលដែលឆាប់រហ័សពេកវាធ្វើឲ្យប៉ះពាល់ទាំងសុខភាពម្ដាយទាំងសុខភាពកូនជាពិសេសនោះគឺកូនអាចប្រឈមជាមួយនឹងការកូនដែលសម្រាលមុនខែហើយឬក៏ពេលខ្លះអាចប្រឈមជាមួយនឹងកូនកើតអមស្លាប់មកក៏បានដែរគាត់ថាបានអញ្ចឹងសុខភាពម្ដាយនិងសុខភាពកូនគឺជាចំណុចពិសេសមួយដែលគួរម៉ាក់ម៉ាក់គ្រប់រូបគួរតែគិតគូរឲ្យបានដល់មុនពេលដែលសម្រេចចិត្តយកកូនបន្ទាប់ជួបជាមួយខ្ញុំបាទចាំដាច់ចាន់ស្នេតនៅវីដេអូបន្ទាប់បើសិនបើប្រៃចាំមានចំណងឬក៏មានសំណួរអាចទៅលាក់ក្នុង comment ខាងក្រោម